នណាចែកទឹកទៀតអាចែកទឹកក៏មានអាតកៅទឹកកហោមក៏មានដល់កោអត់ខ្វះទេទៅទៅនេះធម្មជាតិទេកើតដោយខ្លួនវាឯងឯងមកនេះអត់ដាក់មេទេវាមានអាប្រភេទដាក់មេកើតខ្លួនឯង